ថ្ងៃទី4 ខែ 11 ឆ្នាំ 2025 ការវិភាគតារាងប្រចាំថ្ងៃរបស់កូដមាសកំពុងប្រឈមនឹងតំបន់គាំទ្រសំខាន់ Harga Pembicaraan Emas hari ini adalah 4,2 dan MOP adalah 3,993. Kter 1 pada 3,986 yang disusun dengan KSB pada paras yang sama, telah disetaskan lebih awal, menjelaskan tekanan penurunan awal dalam pasaran. ប្រសិនបើមាសអាចកាន់លើសមកហើយឡើងវិញលើអបវាអាចឡើងដល់ក្ទើមួយនៅ4018ដែលស្ថិតជាមួយ pivot មួយនៅ4020ដែលជាតំបន់ធន់ខ្លាំងប៉ុន្តែដោយសារតារាងថ្ងៃបង្ហាញថាខ្សែនិង KSS នៅតែជាសញ្ញាលក់ប្រសិនបើមាសមិនអាចរក្សាមកបានទេការលក់អាចបន្តទៅដល់ក្ទើ2នៅ3970ស្បែកជំនួយការវិភាគនេះគឺសម្រាប់គោលបំណងផ្ដល់ព័ត៌មានតែប៉ុណ្ណោះហើយមិនត្រូវបានចាត់ទុកជាដំបូន្មានហិរញ្ញវត្ថុទេ